កណាសំបីតែព្រះពុទ្ធអង្គបរមគ្រូក៏ព្រះអង្គទ្រង់ប្រទានអាវាតសំដែងឲ្យយើងមានខ្លួនឯងជាទីពឹងជួយខ្លួនឯងដែរអញ្ចឹងយើងត្រូវសិក្សាកន្លែងហ្នឹងឲ្យសេចក្តីសំខាន់ចំពោះខ្លួនឯងហ្នឹងឲ្យណាស់សំបីតែព្រះជាម្ចាស់ក៏ឲ្យយើងពឹងខ្លួនឯងដែរមើលមើលទៀតហើយយើងគិតថាអ្នកដតីណាតាមដែលយើងមានការខ្វះខាតហ្នឹងក្រំតែបុគ្គលមានកិលេសប្រហាក់ប្រហែលតែយើងដែលហ្នឹងឲ្យស្រាប់តែយើងត្រូវការអ្នកដតីនឹងរហូតដល់ទៅថាអស់អំពីគាត់នឹងទៅយើងមិនអាចរស់បានអីចឹងទៅនៅសោកសៅនៅទាំងហើមដកចេញចូលមែនប៉ុន្តែគាំងគាំងផ្លឹកផ្លឹកស្ទើរទៅនឹងស្លាប់អីចឹងអានឹងវាជាការអន់ថយណាស់ក៏ណាននៅមនុស្សទាំងឡាយបើនិយាយខាងក្រៅខាងក្រៅហ្នឹងក៏នៅច្រើនទៀតក៏ណាស់ហ្នឹងឯងមិនមែនអត់អំពីម្នាក់ហ្នឹងទៅហើយអត់មានអ្នកដតីឯណានៅមានមាតាបិតាបងប្អូនធម្មញាតធម្មមិត្តអីអីច្រើនទៀតណាស់ក៏ណាស់ហើយជាពិសេសគឺខ្លួនឯងហ្នឹងតែម្ដងចឹងមើលមើលយើងអាចធ្វើទៀនឲ្យខ្លួនឯងក៏បាននឹងឯងអ្នកណាមកធ្វើឲ្យបានសំបីអ្នកដតីឲ្យអីយើងជូនអីយើងក៏យើងបានតែរបស់នឹងតែប៉ុណ្ណឹងមានបានបន់ពីអ្នកដតីនោះឯណាបន់ក្នុងចិត្តរបស់អ្នកដតីទៅតើបើតើយើងធ្វើទៀនដោយខ្លួនឯងឬក៏យើងអនុមោទនាបន់កុសលពីអ្នកដតីហើយយើងអាចរក្សាសិលឲ្យខ្លួនឯងក៏បានអប់រំចម្រើនសតិបញ្ញាស្ដាប់ធម៌ទេសនាសិក្សាបត្រៃបីដកអានអត្ថកថាអីឲ្យខ្លួនឯងបានទាំងអស់ចម្រើនសេចក្ដីស្ងប់ចម្រើនបញ្ញាអីទៅបានខ្លួនឯងជាទីពឹងឲ្យខ្លួនឯងដល់នៅសុគតិភពក៏បានជម្រះផ្លូវទៅកាន់ព្រះនិព្វានដោយខ្លួនឯងក៏បានទៀតមើលមើលចា៎តើយើងមិនស្គាល់ខ្លួនឯងទេឬដូច្នេះដាច់ខាតក៏មើលងាយក៏មើលថោកខ្លួនឯងនឹងឲ្យសោះរៀនរស់នៅជាមួយនឹងខ្លួនឯងនឹងឲ្យបានល្អចា៎មានតែខ្លួនយើងនឹងចា៎ដែលនឹងអាចជួយខ្លួនឯងចឹងចឹងបានដូច្នេះគឺយើងបានការសែបគប់ណាសែបគប់ជាមួយនឹងសប្បុរសតាមដែលព្រះអង្គទ្រង់សម្ដែងមកក្នុងផ្នែកអង្គប្រកបខាងក្រៅការដែលយើងបាននៅបរតោឃោសៈដាប់ធัวសិក្សារៀនសូត្រនឹងឯងដើម្បីជាជំនួយដល់អង្គប្រកបខាងក្នុងគឺយោនិសោមនិសិកានឹងឯងចឹងយើងមិនមានពេលវេលាច្រើនទេក្នុងការរស់នៅដូច្នេះគឺត្រូវតែបែងចែកពេលវេលាពីកិច្ចការងារផ្សេងផ្សេង
យកមកពង្រឹងស្មារតីខ្លួនឯងព្រោះស្មារតីហ្នឹងគឺមានឧបការៈគ្រប់គ្រាគ្រប់ពេលវេលាទាំងគណាត្រូវការក្នុងជីវិតរស់នៅគ្រប់ឥរិយាបថគ្រប់ទាំងហើមចិញ្ចូលស្មារតីហ្នឹងទាំងគណានឹងចឹងក្នុងវេលាព្រឹកនេះថ្ងៃ5កើតខែភទបទក្នុងពុទ្ធសករាជ2560នេះវស្សានរដូវហ្នឹងណាបានឱកាសមានអមិសទានធម្មទានអីអីក៏យើងបានប្រព្រឹត្តទៅឥឡូវមានការជួបជុំដោយបរិស័ទបានឱកាសពីកណាប្រគុនចាស់អង្គគ្រូវត្តភ្នំដាងធានបានចំពិធីនេះឡើងគណាក្នុងនាមជាសិស្សគុណបានបន់កុសលដើម្បីប្រគេនដល់គុនចាស់ព្រះអង្គគ្រូព្រះឧបិជាព្រះអាចារ្យអង្គជាបិតាសង្ឃហើយសំខាន់គឺបានត្រួតត្រងសាសនាទាំងគណាទៅតាមការប្រព្រឹត្តត្រួតត្រងសិក្ខាបទសិក្ខាបទតូចនឹងតូចតាមលំដាប់រហូតដល់សិក្ខាបទធំដុំគឺទុកស្មើនឹងព្រះដ៏មានវិភាកទាំងគង់ប្រថាប់នៅពុទ្ធបរិស័ទយើងត្រួតត្រងថែរក្សាព្រះសាសនាហ្នឹងគឺត្រួតត្រងថែរក្សាដោយមហាប្រតិយដោយចិត្តឯងទោះជាបរិយត្តិសធម្មក៏មានប្រយោជន៍ដល់បដិបត្តិសធម្មប្រព្រឹត្តទៅដោយសិលដោយសមាធិបញ្ញាដែលជាបាទត្រួតទំនុកបំរុងដល់បដិវេទសធម្មនឹងឯងចា៎ប៉ុណ្ណានឹងគឺជាស្ដែងដែលពុទ្ធបរិស័ទយើងជ្រះថ្លាចំពោះបឋមចេតីយ៍គឺដែលទ្រង់ពនុះហើយប្រព្រឹត្តបរិបត្តិបងនៅកាលប៉ុណ្ណាដើម្បីបានភាពចម្រុងចម្រើននៅក្នុងព្រះពុទ្ធសាសនាគឺតាមរយៈនៃអ្នកបរិបត្តិនឹងឯងបាទសកបាសិកាក៏ទំនុកបំរុងបច្ច័យ4ដល់ព្រះសង្ឃហើយនឹងខំប្រឹងសិក្សាត្រួតត្រងបរិបត្តិសំគូតាមដែលជាបាសកបាសិកាលំអក្នុងពុទ្ធសាសនានឹងគឺល្អទៅដោយបរិស័ទនេះឯងចឹងជាបន្តទៅក៏គ្រប់ជើញគ្រូបងបានចូលរួមនៅក្នុងឱកាសពិធីនេះប្រព្រឹត្តទៅបានជាធម្មទានទាំងគណាបានប្រគេនបុណ្យកុសលដល់អង្គគ្រូតាមរយៈនៃធម្មទាននេះឯងសັບសັບកាលមកគណាត្រួតត្រងគុណចាស់អង្គគ្រូទៅតាមមហាប្រតិយសន្តានដែលតែងតែទទួលយកបាននៅក្លឹមសាពធូប៉ុណ្ណាដូច្នេះពេលវេលានេះក៏ជាពេលវេលាល្អដែលសំគួរនឹងប្រព្រឹត្តទៅទាំងសូមអនុមោទនា